ម្រាប់ថ្ងៃនេះខ្ញុំមានកម្មវិធីមួយដែលមានឈ្មោះថា Eget សម្រាប់ណែនាំទៅដល់អ្នកទាំងអស់គ្នាជាពិសេសសម្រាប់អ្នកដែលរវល់មិនសូវមានពេលចេញទៅក្រៅទិញអីញ៉ាំដោយផ្ទាល់សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Cambodia Report តាក់ទងទៅនឹងកម្មវិធី Eget នេះដែរប្រិយមិត្តរបស់ Cambodia Report ប្រកាសជាបានដឹងខ្លះៗរួចមកហើយពីកម្មវិធីមួយនេះព្រោះថាក្រុមការងាររបស់យើងក៏ធ្លាប់បានធ្វើវីដេអូបង្ហាញពីវាដែរដល់ like នៅក្នុងថ្ងៃនេះខ្ញុំសូមលើកយកវាមកបង្ហាញសារជាថ្មីម្ដងទៀតព្រោះថាចាប់តាំងពីដាក់ឲ្យប្រើប្រាស់ជាផ្លូវការរហូតមកដល់ពេលបច្ចុប្បន្នកម្មវិធីមួយនេះទទួលបានកំណែអាប់ដេតជាបន្តបន្ទាប់ដែលបានបន្ថែមមុខងារថ្មីៗជាច្រើនគួររំលឹកផងដែរថា Eget គឺជាកម្មវិធីដឹកជញ្ជូនថ្មីមួយដែលត្រូវបានបង្កើតឡើងដោយក្រុមហ៊ុន Eget Technology នៅក្នុងគោលបំណងជួយសម្រួលដល់ការរស់នៅរបស់អ្នកឲ្យកាន់តែមានភាពងាយស្រួលជាងមុនថែមមួយកម្រិតទៀតនៅក្នុងកម្មវិធីនេះដែរយើងអាចធ្វើការកម្មង់ទិញនៅមុខម្ហូបនិងភេសជ្ជៈក៏ដូចជាទំនិញជាច្រើនប្រភេទពីហាងជាដៃគូរបស់ Eget ដល់ទៅជាង 2,000 ហាងនៅក្នុងនោះដែរមានហាងរបស់ខ្មែរយើងរហូតដល់ទៅជាង 1,000 ហាងឯណោះចំពោះរយៈពេលនៃការដឹកជញ្ជូនវិញប្រហែលចំណាយពេលត្រឹមតែពីចន្លោះ25ទៅ45នាទីទេម្យ៉ាងវិញទៀតសម្រាប់សេវាកម្មដឹកជញ្ជូនគឺធ្វើរហូតដល់ម៉ោង2រំលងអាធ្រាត្រអ្វីដែលកាន់តែពិសេសថែមទៀតនោះគឺថានៅក្នុងកម្មវិធីមួយនេះក៏បានភ្ជាប់មកជាមួយទៅនឹងជំរឿទូទាត់ប្រាក់តាមរយៈអនឡាញដែលមានសុវត្ថិភាពខ្ពស់តាមស្តង់ដារថែមទៀតផងមិនទាន់អស់នោះទេយើងក៏អាចប្រើវាដើម្បីធ្វើការបញ្ចូលលុយទូរស័ព្ទរបស់យើងបានផងដែរដូច្នេះកុំឲ្យខាតពេលយូរយើងនាំគ្នាទៅស្វែងយល់ពីរបៀបប្រើប្រាស់របស់កម្មវិធីមួយនេះទាំងអស់គ្នាដើម្បីអាចប្រើប្រាស់កម្មវិធីនេះបានជាដំបូងយើងត្រូវទៅទាញយកវាពីក្នុង Play Store ឬក៏ App Store ជាមុនសិនសម្រាប់វីដេអូនេះខ្ញុំសូមជ្រើសរើសយកទូរស័ព្ទឆ្លាតដំណើរការដោយ iOS មកបង្ហាញប៉ុន្តែចំពោះរបៀបនៃការប្រើប្រាស់វិញគឺថាมันមានភាពខុសគ្នានោះទេអញ្ចឹងយើងត្រូវចូលទៅកាន់ App Store បន្ទាប់មកចូលទៅកាន់មុខងារ Search រួចវាយបញ្ចូលពាក្យថា Eget បន្ទាប់មកចុចពាក្យថា Search នៅពេលនោះអ្នកនឹងឃើញកម្មវិធី Eget ជាក់ជាមិនខានអញ្ចឹងសូមចុចនៅលើពាក្យថា Get ដើម្បីធ្វើការទាញយកកម្មវិធីមួយនេះបន្ទាប់ពីបានដំឡើងរួចរាល់ហើយយើងធ្វើការចុចបើកវាដើម្បីប្រើប្រាស់នៅពេលដែលយើងបើកកម្មវិធីនេះជាលើកដំបូងវានឹងសុំសិទ្ធពីយើងឲ្យបើក location switch ជាមុនសិនដើម្បីឲ្យកម្មវិធីអាចដំណើរការទៅមុខបានអញ្ចឹងគ្រាន់តែចុចពី allow while using app វានឹងលោតចូលទៅផ្ទាំងបង្ហាញថ្មីមួយទៀតដើម្បីឲ្យយើងធ្វើការជ្រើសរើសភាសាសម្រាប់ប្រើប្រាស់នៅកម្មវិធីមួយនេះអញ្ចឹងសូមធ្វើការជ្រើសរើសភាសាណាមួយដែលចង់បានរួចចុចពាក្យថា selected ត្រង់ចំណុចនេះសូមធ្វើការអស់ទៅឆ្វេងរហូតដល់ផ្ទាំងចុងក្រោយគេរួចចុចលើប៊ូតុងខាងក្រោមនេះដើម្បីអាចចូលទៅកាន់ផ្ទាំងប្រើប្រាស់បានបន្ទាប់ពីបានចូលដល់ទំព័រផ្សេងរបស់កម្មវិធីនេះហើយវានឹងលោតផ្ទាំងណែនាំថ្មីមួយផ្សេងទៀតសូមចុចពាក្យថា I understand ដើម្បីអាចប្រើកម្មវិធីនេះបាននិយាយដល់ចំណុចនេះខ្ញុំសូមណែនាំឲ្យអ្នកទាំងអស់គ្នាដែលមិនធ្លាប់បានប្រើកម្មវិធី Eget ពីមុនមកឲ្យធ្វើការចុះឈ្មោះក៏ដូចជាបំពេញព័ត៌មានតាក់ទងទៅនឹងអាសយដ្ឋានទទួលតំណែងនៅក្នុងកម្មវិធីនេះជាមុនសិនដើម្បីផ្ដល់ភាពងាយស្រួលសម្រាប់ធ្វើការកម្មង់ទិញក៏ដូចជាទុកប្រើប្រាស់នៅពេលក្រោយអញ្ចឹងដើម្បីអាចធ្វើការចុះឈ្មោះបានជាដំបូងសូមចុចត្រង់ពាក្យថា Account ដែលស្ថិតនៅផ្នែកខាងស្ដាំដៃនៃផ្នែកខាងក្រោមគេបង្អស់របស់កម្មវិធីសូមចុចនៅលើរូបខាងលើនេះដើម្បីធ្វើការចុះឈ្មោះត្រង់ចំណុចនេះសូមធ្វើការបំពេញលេខទូរស័ព្ទរបស់យើងឲ្យបានត្រឹមត្រូវបន្ទាប់មកចុចត្រង់ពាក្យថា Send នៅពេលនោះវានឹងលុបផ្ទាំងបង្ហាញមួយអញ្ចឹងសូមធ្វើការវាយបញ្ចូលលេខទាំងអស់នោះរួចចុចពាក្យថា OK បន្ទាប់ពីបានចុចពី OK ហើយអ្នកនឹងទទួលបានសារ SMS ដែលផ្ទុកទៅដោយលេខកូដ6ខ្ទង់បន្ទាប់មកទៀតសូមធ្វើការវាយបញ្ចូលលេខកូដទាំង6ខ្ទង់ដែលអ្នកទទួលបាននៅខាងក្រោមនេះរួចចុចពាក្យថា Login ជាការស្រេច
សូមបញ្ជាក់ផងដែរថាសម្រាប់អ្នកដែលប្រើប្រាស់ថ្មីដែលមិនធ្លាប់បានធ្វើការចុះឈ្មោះនៅក្នុងកម្មវិធី eGate ពីមុនមកតតែសោះនឹងទទួលបានទឹកប្រាក់1ដុល្លារចំនួន5ដងប្រើសម្រាប់ទទួលបានការបញ្ចុះតម្លៃទៅលើមុខម្ហូបនិងភេសជ្ជៈក៏ដូចជាតំណែងដែលយើងបានបញ្ជាទិញផងដែរបន្ទាប់ពីបាន log in រួចហើយសូមចុចនៅលើពាក្យថា my address ដើម្បីធ្វើការបំពេញព័ត៌មានតាក់ទងទៅនឹងអាសយដ្ឋានទទួលតំណែងសូមចុចពាក្យថា adding រួចបំពេញព័ត៌មានដែលកម្មវិធីត្រូវការរួចចុចពាក្យថា save ជាការស្រេចបន្ទាប់ពីបានចុចឈ្មោះក៏ដូចជាបំពេញព័ត៌មានរួចរាល់អស់ហើយឥឡូវនេះយើងអាចចាប់ផ្ដើមធ្វើការកម្មង់ទិញនៅមុខម្ហូបនិងភេសជ្ជៈក៏ដូចជាតំណែងដែលយើងចង់ទិញបានហើយជាដំបូងយើងត្រូវចូលទៅកាន់ទំព័រដើមជាមុនសិនបន្ទាប់មកទៀតសូមចុចទៅលើរូបតំណាងនៃប្រភេទនៃមុខម្ហូបភេសជ្ជៈនិងតំណែងដែលយើងចង់កម្មង់ទិញយើងក៏អាចធ្វើការស្វែងរកតំណែងទាំងអស់នោះបានតាមរយៈមុខងារស្វែងរកខាងលើនេះផងដែរឥឡូវឧទាហរណ៍ថាយើងចង់ទិញភេសជ្ជៈអានឆាចំនួន2កែវតាមរយៈមុខងារស្វែងរកអញ្ចឹងយើងត្រូវចុចលើរូបសញ្ញាមួយនេះបន្ទាប់មកវាបញ្ចូលពាក្យថាអានឆារួចចុចពាក្យថា search ហើយធ្វើការជ្រើសរើសហាងអានឆាណាមួយដែលយើងពេញចិត្តនៅពេលនោះវានឹងនាំយើងទៅកាន់ផ្ទាំងបង្ហាញមួយផ្សេងទៀតសម្រាប់ធ្វើការកម្មង់ទិញភេសជ្ជៈដែលយើងចង់បានមកដល់ចំណុចនេះសូមធ្វើការជ្រើសប្រភេទភេសជ្ជៈក៏ដូចជាការកំណត់មួយចំនួនដែលយើងចង់បានបន្ទាប់ពីបានជ្រើសរើសរួចហើយសូមចុចនៅត្រង់សញ្ញាបូកដើម្បីកំណត់ចំនួនកែវដែលយើងចង់កម្មង់ទិញអញ្ចឹងខ្ញុំត្រូវចុចសញ្ញាបូកចំនួន2ដងព្រោះថាខ្ញុំចង់បានភេសជ្ជៈចំនួន2កែវបន្ទាប់ពីបានជ្រើសរើសរួចរាល់អស់ហើយសូមចុចត្រង់សញ្ញាខ្វែងបន្តមកទៀតចុចលើពាក្យថា payment រួចសូមជ្រើសរើសរបៀបទូទាត់ប្រាក់ដោយការទូទាត់ប្រាក់នៅក្នុងកម្មវិធី eGate មានជម្រើសចំនួន2ជម្រើសទី1គឺបង់ប្រាក់តាម online តាមរយៈគណនី ABA PayPay Alipay និង UnionPay ហើយជម្រើសទី2គឺនៅពេលដែលទំនិញមកដល់អ្នកអាចបង់ប្រាក់ទៅឲ្យអ្នកដឹកជញ្ជូនដោយផ្ទាល់បានបន្ទាប់ពីបានជ្រើសរើសរបៀបទូទាត់ប្រាក់រួចហើយសូមចុចត្រង់ពាក្យថា order now ជាការស្រេចបញ្ចប់ពីជំហាននៃការកម្មង់រួចរាល់អស់ហើយយើងនឹងទទួលបាន notification ប្រាប់ពីដំណើរការក៏ដូចជាព័ត៌មានមួយចំនួនទាក់ទងទៅនឹងការដឹកជញ្ជូនតាមរយៈកម្មវិធីមួយនេះផងដែរនៅពេលដែលមុខម្ហូបឬក៏ភេសជ្ជៈបានមកដល់ខាងផ្នែកដឹកជញ្ជូននឹងធ្វើការទំនាក់ទំនងមកកាន់យើងតាមរយៈលេខទូរស័ព្ទដើម្បីឲ្យយើងទៅទទួលយកមុខម្ហូបឬក៏ភេសជ្ជៈដែលយើងបានកម្មង់បើតាមបទពិសោធន៍នៃការប្រើប្រាស់កម្មវិធីមួយនេះអស់មួយរយៈកន្លងមកខ្ញុំឃើញថាវាមានភាពងាយស្រួលនិងរហ័សទាន់ចិត្តពិតមែនមិនត្រឹមតែប៉ុណ្ណោះអ្នកដឹកជញ្ជូនក៏រួសរាយសេវាកម្មល្អនិងប្រាប់ពាក្យសម្ដីសមរម្យថែមទៀតផងអូនៅសល់រឿងមួយទៀតដែលខ្ញុំមិនតបានប្រាប់អ្នកទាំងអស់គ្នាគឺថានៅពេលដែលយើងធ្វើការបញ្ចូលទឹកប្រាក់ចូលទៅក្នុងគណនី eGate របស់យើងចាប់ពី20ដុល្លារឡើងទៅយើងនឹងទទួលបានប្រាក់បណ្ដើបន្ថែមចូលទៅក្នុងគណនីរបស់យើងថែមទៀតផងអញ្ចឹងសរុបមកវិញទាំងអស់នេះគឺជាលក្ខណៈសម្បត្តិពិសេសៗក៏ដូចជាអត្ថប្រយោជន៍របស់កម្មវិធី eGate
ដូច្នេះសម្រាប់ប្រិយមិត្តដែលមានចំណាប់អារម្មណ៍អាចធ្វើការទាញយកកម្មវិធីមួយនេះបានតាមរយៈ Google Play និង App Store បានដោយឯកថ្លៃជាចុងក្រោយសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះហើយខ្ញុំនឹងវិលមកជួបអ្នកទាំងអស់គ្នានៅក្នុងវីដេអូក្រោយជាបន្តទៀត។